ខំស៊ូស្តីអ្នកទាំងអស់គ្នាឥឡូវយើងចូលមកដល់ module ទី4ដែលនឹងយើងនឹងនិយាយតទៅជាមួយនឹង inter-vlan routing អញ្ចឹង inter-vlan routing គឺជា technology ដែលអាចអនុញ្ញាតឲ្យយើងឲ្យពីរ vlan ដែលនៅក្នុង broadcast domain របស់គ្នាអាច communicate គ្នាបានអាហ្នឹងហើយគេហៅថា inter-vlan មកបៀបថា inter-inter ហ្នឹងបើយើងនិយាយជាខ្មែររបស់យើងគឺថា interact អញ្ចឹងបានគេថាឲ្យ បានន័យថាឲ្យ few work between គ្នាទៅវិញទៅមកចឹងនៅក្នុងមេរៀនមួយហ្នឹងយើងមាន objective មួយចំនួនទី1គឺយើងអាចយល់ដឹងអំពី inter-vlan routing operation ហើយទី1ទី2យើងយល់អំពី router on a stick បានន័យថាបើយើងចង់ធ្វើ inter-vlan routing ជាមួយនឹង router តាយើងត្រូវធ្វើដូចមួយដេច អើធ្វើមិនដើម្បីឲ្យវាចំណាញ់ផតអញ្ចឹងទៅដល់កន្លែងហ្នឹងយើងដឹងថា router on the stick នឹងស្អីគេចំណុចទី3គឺយើងនឹងរៀនអំពី inter vlan routing ជាមួយនឹង switch layer 3អញ្ចឹងយើងរៀនពីមុនគឺយើងរៀនតែ switch layer 2បើណេះថាវាអាចធ្វើ routing បានទេប៉ុន្តែ switch layer 3អាចធ្វើ routing បានហើយអាចអនុញ្ញាតឲ្យយើងធ្វើ inter vlan routing បាននៅលើ switch ហ្មងអត់ចាំបាច់ពឹងពាក់ router ទេ ទីចុងបញ្ចប់គឺយើងនឹងរៀនអំពី troubleshooting inter-vlan routing ។ជំពូកទី1យើងចូលមកដល់ inter-vlan routing operation ។អញ្ចឹងយើងដឹងហើយថា VLAN ហ្នឹងគេថា VLAN គឺជាគេគឺជា segment ប្រហុសគឺជា segment layer 2។ អញ្ចឹងបើនិយាយថា host ដែលស្ថិតនៅក្នុង VLAN 1มันអាច communicate ជាមួយនឹង host ដែលស្ថិតនៅក្នុង VLAN 1ទៀតបានទេលុះត្រាណាតែ unless មាន router ហើយនិង switch layer 3ដើម្បី provide សេវាកម្មនោះអញ្ចឹងយើងនិយាយគ្នាខាងដើមថាបើស្ិននិយាយយើងចែក VLAN ដាច់ពីគ្នា IP ក៏ខុស range គ្នាដែរអញ្ចឹងបាននិយាយថាអាចអាច communicate គ្នាបានទេលុះត្រាតែមាន layer 3 device ដូចជា switch layer 3ឬកោរ៉ោតទ័រដើម្បីជួយអញ្ចឹងដើម្បីដោះស្រាយបញ្ហានឹងយើងមាន technology មួយឈ្មោះថា inter-vlan routing តានឹងគឺជា process នៃការ forward network traffic ពី vlan <simitation> 1ទៅកាន់ vlan <simitation> 1ទៀតអ្ហេអញ្ចឹង inter-vlan អាចអនុញ្ញាតឲ្យកុំព្យូទ័រស្ថិតនៅក្នុង vlan 10ខ្ញុំឧទាហរណ៍យ៉ាងទៅឲ្យស្គាល់ជាមួយនឹងកុំព្យូទ័រដែលស្ថិតនៅក្នុង vlan 20 ចឹងនៅក្នុង inter VLAN routing វាមាន3 option ទី1គឺយើងនិយាយអំពី legacy inter VLAN routing อันនេះគឺជា legacy solution ដែលវា of scalable ទេទី2យើងនិយាយអំពី router on stick router on stick គឺជា solution ដែលយើងអាចទៅយកបានអាចប្រើប្រាស់សម្រាប់ small ឬក៏ medium size business អញ្ចឹងបើយើងចង់ឲ្យ solution យើង scalable គឺយើងត្រូវ implement វានៅលើ switch layer 3 ដែលប្រប្រាស់ switch virtual interface ដែលយើងហៅថា SVI ដើម្បីឲ្យ solution ហ្នឹង scalable សម្រាប់ medium ឬក៏ large organization នេះគឺជារូបភាព topology ឧទាហរណ៍សម្រាប់ legacy inter-vlan routing ដូច្នេះយើងឃើញហើយថា legacy inter-vlan routing គឺយើងមាន computer មួយ យើងមាន스위치1យើងមានកុំព្យូទ័រ1ហើយយើងដ ਾਊ តទៅជាមួយនៅរ៉ោតទ័រយើងឃើញរបោះ1គឺបើយើងកម្លេចមើលទៅយើងឃើញថាខ្សែដែលដ ਾਊ តជាមួយនឹង스위치នេះវាមានដល់2ខ្សែទី1ទី2បើសិនជាយើងមាន2 VLAN យើងត្រូវមានអាខ្សែនឹង2ដែរចុះបើយើងមាន10 VLAN ມັນខ្សែនឹង10ហ៎ហើយរ៉ោតទ័រទៅទូទៅអាចមានផតច្រើនប្រហែលអីយើងអាចឃើញនៅក្នុង Packet Tracer គឺ router មួយផត2ផត3ហើយ router មែនតែនក៏វាផផែប៉ុណ្្នឹងដែរវាមិនសូវជីមានផតច្រើនដូចដូច switch ទេអញ្ចឹងអា solution បែបនេះគឺវាអត់ scalable ទេបើនេថាបើសិនជាយើងមាន VLAN ច្រើនយើងអាចមានផត physical នៅលើ router ដាក់គ្រប់វិញចេះអានឹងគឺជា limitation របស់ legacy inter VLAN routing ហ្នឹងគឺជា concept ទៅវាអាចធ្វើ inter VLAN routing បានក៏ប៉ុន្តែវាអត់ scalable มุ่ทีจะงโจนมาดอล r o u เ e r ร n t อนเดอจึง Router on stick งอ,ง uh, อ,อ,งออนเดอนั่นอ c o p legacy อาแล้วยึดแอนต์อ่ะนนี้การัตเตอร์ออนเ Stick ิกคือเชียว,วิธีซักสำหรับดอสไรเอาวีเลนปีสกนี้บ้านคือ i n t e r v l a n g n e s s อ overcome ได้อ overcome อเออ uh, พิกสาย limitation ระบบ legacy i n t e r v l a n จัง យើងឃើញថា legacy inter-vlan routing ប្រើខ្សែ VLAN 2ប្រើខ្សែ2 legacy VLAN 2ប្រើខ្សែ3ប៉ុន្តែ router agnostic អញ្ចឹងឯង router agnostic ទោះបីយើងមាន VLAN ប៉ុន្មានក៏ដោយក៏យើងប្រើខ្សែតែ1ដែរឬក៏យើងចង់ឲ្យវា redundant យើងអាចប្រើ2ឬក៏ច្រើនជាងនឹងអញ្ចឹងវាអត់ចាំបាច់ require 10 VLAN មានខ្សែ10ឯងចាហ្នឹងចំណុចខ្លាំងទី1អញ្ចឹង អឺ router និង switch អាចធ្វើចឹងបានដូចស្អីទី1 Cisco router ethernet interface គឺ support 802.1q 802.1q គឺជាអឺ tagging tagging protocol ចឹងយើងអាច configure វាគណិតជាមួយ trunk port នៅលើ switch layer 2ចឹងយើងអាចបង្កើត sub interface បង្កើតឯអាចឲ្យវាស្គាល់គ្នាបានចឹងចំណុចទី2 គឺយើងអាច configure sub interface ដែលជា software based virtual interface អញ្ចឹងអា sub interface ហ្នឹងគឺជា virtual interface ទេ Each is associated with single physical ethernet interface ចាំមែនន័យថា a virtual interface ដែលយើងបកនេះគឺត្រូវភ្ជាប់ជាមួយនឹង physical interface sub interface គឺ configure នៅក្នុង software របស់ router Each sub interface is independent configure with IP and VLAN assignment អញ្ចឹង sub interface មួយមួយក៏ប៉ុតតែវាស្ថិតនៅក្នុង physical interface មួយរបស់ router ដែរមែនប៉ុន្តែ we work separately we work independently okay we អាចមាន IP address ខ្លួនឯងអាចមាន VLAN ID ខ្លួនឯងអញ្ចឹងហ៎អញ្ចឹងហើយដែលដែលយើងអាចថា we separate have work independent ចឹងចាំខ្ញុំ discuss ហ្នឹងបន្តទៀតនៅ lab ចឹង lab យើងអាចឃើញច្បាស់ថាតើ à uh, configure sub interface đã VLAN đã IP IPV và mình lại cái nặng mình chúng ta nộp đá VLAN tag traffic into routing interface it forward the VLAN sub interface cho mà ta bớt sân chi VLAN tag traffic nâng vừa route bị switch cho tờ router cứ bên tag à VLAN nâng ok hãy bên forward cho uh, VLAN interface nâng. after a routing decision is made So, when they make the decision, they will tune the traffic through the destination IP. Okay? If the exit interface is configured as AO2.1 sub interface, the data frame will be taken with new VLAN and sent back out of physical interface. So, uh, តាក់តូនជាមួយនឹង router on stick ជា router on stick រួមរៀងវាគឺលក្ខណៈបែបនេះទីមួយយើងមាន router ចែកយើងមាន router 1អូខេយើងមាន router អញ្ចឹងកនិចមក switch ហើយយើងមាន PC បិយុងទីហោះ តោះមកទីយើងមាន PC 1អូខេគណៈយើងមកចាននេះ VLAN 10 VLAN 20ចឹងយើងឃើញថា router on stick router on stick វា copy legacy ត្រង់ថាវាប្រើខ្សែ161អូខេនេះគឺវាប្រើខ្សែ161អី អញ្ចឹងអាសាប់ interface គឺយើង config នៅកន្លែងនេះអានេះគឺសាប់ interface គឺយើង config នៅកន្លែងនេះនៅក្រោម physical interface របស់ router ឲ្យកន្លែងនេះគឺជា port trunk អូខេកន្លែងនេះជា port trunk អញ្ចឹងមកន័យថាវាប្រើខ្សែតែមួយទេទោះបីជាមាន VLAN 2ឬក៏ច្រើនជាង2ក៏ដោយអាហ្នឹងហៅគេហៅថា router នោះ on trunk អញ្ចឹងយើងបន្តទៅមុខទៀត អ অপ សិនទី3គឺយើងនិយាយអំពី Inter-VLAN Routing នៅលើនៅលើ Layer 3 Switch ចឹងយើងឃើញថាមិញហ្នឹង Router On Stick យើងប្រប្រើ Router ជំនួយគឺយើងមាន Switch ផងមាន Switch ផងយើងមាន Router ផងប៉ុន្តែអ অপ សិនទី3នេះគឺយើងឃើញថាបាត់ Router បាត់ហើយវាមានតែវាមានតែ Switch ឯងចឹងនៅក្នុង Switch Switch យើងដឹងហើយថាវាអាច Create SVI បាន គឺ switch virtual interface SVI នឹងពេលយើង create ហើយយើងអាចបើនិយាយថាយើង create ហើយវា based ទៅលើ VLAN អញ្ចឹងយើងយើងដាក់ VLAN ID នៅលើនោះបានអញ្ចឹង VI អនុញ្ញាតឲ្យកុំព្យូទ័រដែលស្ថិតនៅក្នុង VLAN 10ឬក៏កុំព្យូទ័រដែលស្ថិតនៅក្នុង VLAN 20អាចស្គាល់គ្នាបាន based ទៅលើ SVI ហ្នឹងអូខេអញ្ចឹងការ configure interviler out thing លើ switch layer 3មានភាពងាយស្រួលហើយបើសិនជាក្នុងករណីមែនតែនក៏ធ្វើតែអញ្ចឹងដែរដូចតាមបពិសោតញោមធ្លាប់ធ្វើក៏ខ្ញុំធ្វើតែនៅលើ switch layer layer 3ទេអត់ដែរមាន router ដាក់ជាងនេះណាបើមានអាចមានក្នុងករណីដែលយើងប្រើ router ដូចជា microtik អីអានឹងអាចមានករណីអញ្ចឹងអូខេហើយ switch របស់យើងគឺជា switch layer 2មិនមែន switch layer 3ហើយមានករណីអញ្ចឹង ឥឡូវយើងអានពីទិដ្ឋស័យត្រួសត្រួសរបស់ Inter VLAN SVI ចា៎ kita មិនទេ Inter VLAN SVI គឺបង្កើតឡើងដោយស្អីដែលយើងបាន config ជាមួយនឹង web management interface ចឹងកាលយើងរៀនដូចជា module ទី1យើងនិយាយអំពី basic switch generator configuration នៅក្នុង switch យើងបាននិយាយអំពី SVI ដែលយើងប្រើប្រាស់ដើម្បីធ្វើ management នៅក្នុងនេះក៏អត់ខុសគ្នាទេយើងបង្កើត VLAN based ទៅលើ VLAN ID ស្អី ID យក assign ទៅកាន់ computer មួយមួយណាស់ហើយយើងធ្វើ SVI វាដោយយើងធ្វើសម្រាប់ management interface អញ្ចឹង SVI ហ្នឹងគឺបង្កើតឡើងគឺ create for a VLAN that exists on a on a switch ចំណேហ្នឹងថា SVI ហ្នឹងបើស្អីក្នុង switch មាន VLAN ដប VLAN 20 VLAN 3មានបង្កើត SVI មាន10.20.3ចឹងដែរ Specifically it's provide layer 3 processing for packet that are send to or from all switch port associated with that VLAN ចឹងវាអាច process all L3 packet ណាដល់ចេញហើយទៅចូល SVI នឹងចឹងវាមាន advantage មួយចំនួនដែលយើងអាចធ្វើបានពេលដែលយើងប្រើ L3 switches គេថា A នឹងវា faster than router on a stick ពួកអីបានហៅថាក្រុមរបស់ដែល send change ចូលគឺស្ថិតនៅលើ hardware switch ហើយនិង routing អត់ស្ថិតលើខ្សែអូខេបើស្ិនជាយើងប្រើ router on a stick យើងត្រូវឆ្លងខ្សែសិនបានជួបខ្សែចូលមកវិញអូខេ There is no need for external link ជាងបានហៅថាអត់មានចាំបាច់តខ្សែ time ពី switch router ទៅទៀតទេ They are not limited to one link because layer 2 is in channel can be used a trunking ជេមេនេតា we mean អាចដោបបានតាមខ្សែវាអាចបោលបានច្រើនខ្សែដូចហ្នឹងយើងមាន technology ផ្សេងទៀតដូចជា ether channel ដែលយើងនឹងរៀននៅ slide ខាងមុខអញ្ចឹងបើមិនចឹងយើងអត់ទាន់យល់ពី ether channel យើងអត់ចាំបាច់ឆ្ងល់ទេដល់តែយើងនឹងរៀននៅខាងមុខហ្នឹងណាមកទៀត latency latency low ដូចហ្នឹងគេវាប្រើ hardware switch they are commonly deploy in campus lan then router ត្រូវ ដោយសារនៅដូចខ្ញុំនិយាយចឹងតាមបបិសារបស់ខ្ញុំក៏ខ្ញុំ deploy តែមួយ layer access switch ដែរអត់មានដាក់ router អីទេលុត្រាតែក្នុងករណីដែលក្នុងករណីដែល router access switch របស់យើងជា switch layer 2ហើយហើយ switch layer 2អាចធ្វើ VLAN បានទេអញ្ចឹងយើងពឹង router អូខេ The only disadvantage is that layer 3 switch are more expensive មានត្រូវ គឺតើល័យស្វីល័យ3 switch ហើយល័យ2 switch គឺល័យ3មានម្លាយថ្លៃថ្លៃយើងអូខេឥឡូវយើងនិយាយអំពី router on a stick scenario យ៉ាងណាក្នុង router on a stick គឺយើងនិយាយគ្នាមិនដល់អញ្ចឹងគឺយើងប្រើខ្សែតែមួយទេ connect ពី layer 2 switch ទៅកាន់ router ហើយយើងធ្វើ sub interface នៅលើ physical interface របស់ router អញ្ចឹងនៅក្នុងរូបហ្នឹងគេថា router មួយ Gigabit 001ពី Gigabit 001គឺកំណិតទៅកាន់ port លេខ5នៃ switch S1 អូខេមើលប្រៅនៅ switch S1 អញ្ចឹងបន្តមកទៀតគឺតា S1 នឹងមាន fast ethernet 1 that is connected to fast uh, to S2 តាម port fast is in at 1 okay អញ្ចឹង to route between vlan បើនិយាយថា route between a vlan នេះហើយនិង a vlan នេះអញ្ចឹងគេត្រូវ divide logically អឺប្រើប្រាស់3 sub interface អញ្ចឹង sub interface ទី1គឺ តាក់តងជាមួយនឹង IP មួយនេះ Subinterface ទី2គឺអាមួយនេះ Subinterface 3គឺអាមួយនេះអញ្ចឹងយើងឃើញថាយើងត្រូវបង្កើត Subinterface ចំនួន3ទី1គឺ Subinterface 1.10 Subinterface 1.20 Subinterface 1.3អូខេអញ្ចឹងយើងឃើញថា Subinterface 1មួយមាន VLAN ID រៀងខ្លួនហើយមាន IP addressing ខ្លួនអញ្ចឹងហើយបាទក្នុងទ្រឹស្ដីយើងគេថា we work independently okay. អូខេ assume that o1 as 1 as 2 have initial basic configuration ច okay. like, ឹងយើង assume ថាពួកអានេះមាន IP អស់ហើយអូខេ currently បើនិយាយថាឥឡូវហ្នឹង PC 1ហើយនិង PC 2អត់អាច ping ស្គាល់គ្នាទេប្រហុសព្រោះតែវាស្ថិតនៅក្នុង network ហុកគ្នាអូខេពេលណាស្ថិតក្នុង network ហុកគ្នាស្ថិតនៅក្នុងគឺប្រកាសជាស្ថិតក្នុងប្រខ័ណ្ឌ domain ហុកគ្នាអីចឹងវាតតតែត្រូវការ layer 3 connectivity ធ្វើបីឲ្យអានេះឲ្យ2ហ្នឹងឲ្យវាស្គាល់គ្នា ជាកតាដើម្បីឲ្យ device និង piece ស្គាល់គ្នាបាន switch ត្រូវតែ configure vlan ហើយនិង trunking ហើយ router ត្រូវតែ configure inter vlan routing អូខេជានិក្រមតជី terus ដៃមួយចំនួនចំណែកនេះគឺមានស្ទັບប្រាប់ដើម្បីធ្វើ router on stick ទី1យើងត្រូវបង្កើតឈ្មោះ ហើយនៅបក ابل ែននិងឈ្មោះ VLAN ហើយនិង VLAN ទី2យើងត្រូវបើក management interface ទី3យើងត្រូវ configure access port ទី4គឺត្រូវ configure trunk port អញ្ចឹងកន្លែងនេះយើងគ្រាន់ចំរំលងបន្តិចការមេរៀនយើងរៀនពីមេរៀនមុនពេលយើងរៀន VLAN access គឺអាចដាក់ VLAN 1បានតែមួយឯនៅក្នុង access port ព្រោះតែ trunk copies trunk อาจ carry more than one VLAN okay access carry only one VLAN trunking carry no uh, more than one VLAN okay challenge ស្អីដែលខុសគ្នារវាង access ហើយនិង trunk ជាមគ្គដឹកគ្លាយនេះគឺជា configuration មួយចំនួនដែលយើងអាច follow បានចំណែកគ្លាយនេះយើងនិយាយបន្តិចអំពី router ទី1 sub interface configuration ចំណែកក្នុងគេថានៅក្នុង router on stick method វាតរក៏យើងបង្កើត sub interface មួយសម្រាប់ we learn នីមួយនីមួយដើម្បីធ្វើរោតបាទ sub interface ហ្នឹងគឺ create ដោយប្រើប្រាស់ command interface បន្តមកទៀត data interface id នៅក្នុង global configuration mode sub interface intact ហ្នឹងគឺនៅក្នុងអីគេ physical interface ដែល followed ip address បាទយើងវាយ physical interface ជិងចុចជិងចុច 10. អីហ្នឹងទៅអានឹងវាអាស្រ័យលើយយើងអញ្ចឹងចាំដល់ពេលធ្វើនៅក្នុង packet tracer ជាខ្ញុំប្រាប់គ្នាយើងតិចតិច and not require if it's customary to match sub-interface number with VLAN number okay. Each sub-interface is configured with follow-to command and then also use command encapsulation command IP តែអ្នករាប់តែ configuration <coughs> يمكن កន្លែងនេះ VLAN encapsulation.1Q 10អា10នេះសំខាន់អា10ហ្នឹងបានន័យថាជា VLAN ID ប៉ុន្តែអា10នេះមិនមែនជា VLAN ID ទេអាហ្នឹងខុសពី VLAN បញ្ហាទេប៉ុន្តែអានេះខុសបានបានជាបញ្ហាអានេះជារួមគឺជាລະបົບសម្គាល់ឯ1.10នេះប៉ុន្តែអានេះបានជាລະបົບសំខាន់គឺជា VLAN ID ចឹងយើងដាក់ IP វាមកលើ Server IP ទាំងអស់ ជិះអាច verify ping ស្គាល់អូខេអញ្ចឹងកន្លែងហ្នឹងខ្ញុំចង់ធ្វើ lab ឲ្យគ្នាយើងមើលមិនតិចខ្ញុំអោយយើងត្រូវតែបានធ្វើ lab ញោមបើក packet tracer របស់ញោមតិចសិនញោមបើក packet tracer ខ្ញុំបាក់កើតទេសខ្ញុំធ្វើ lab នឹងឲ្យគ្នាយើងមើលមិនតិចឥឡូវខ្ញុំថាខ្ញុំមាន router 1អូខេមាន router 1ដែល router 1អូខេខ្ញុំមាន switch layer 2 1អូខេ switch s1 ដែលខ្ញុំកនិចមក router ហតទី1 mà càng switch F1 anh em miền switch mùi tiết switch S2 hãy anh connect port F0 số tốt là anh em con connect khó lại anh connect ដល់ខ្ញុំកណេកអឺខោបស្ទិកធ ्रू ហើយខ្ញុំកណេក G01 មក F05 តមកទៀតខ្ញុំមាន PC ខ្ញុំដាក់ PC នេះ1ដាក់ PC នេះ1 Ani pali dambai. Pali dambai. Okay. Chang we ab hai. Up and running. Chắc là nếu mà nếu mà đã nếu như như configure time requirement đã đây khi là nút. Hello, dương cho mà rồi tới cái dương đã host này mọi biết, dương cho mà poly môi complete no shutdown ដើម្បីឲ្យផតនឹងវាអាប់ឥឡូវខ្ញុំបើកខ្ញុំនឹងធ្វើឲ្យផតនឹងអាប់សិនតែស្អីដែល step ដែលដំបូងខ្ញុំធ្វើតាម guideline ដែលគេដាក់គឺខ្ញុំនឹងទៅបើក VLAN នៅលើ switch សិនគឺខ្ញុំ ES1 ចូលទៅបើក VLAN គឺ VLAN 10ខ្ញុំបើក VLAN 20និង VLAN 90 case 9ដើម្បីចង់បញ្ជាក់ថា VLAN យេបកើតត្រូវអត់យើងវាយ show uh, do show vlan uh, do show vlan និយាយថាយើងបង្កើតបាន3ហ្នឹងមែនអូខេឥឡូវយើងញោមធ្វើ association អញ្ចឹង port ដែល connect មក router គឺយើងត្រូវធ្វើ trunk ជាង interface gigabit 05អូសុំទោស interface fast 0 05 05យើងវាយ switch mode trunk all right បន្ទាប់មកទៀតយើងចូល fast son 1 interface mode trunk ដូចគ្នាប៉ុន្តែបារដល់តើក៏យើងអញ្ចឹងមិនដល់តើក៏បាន PC គឺយើងប្រាសេសវិញ switch mode access switch access VLAN មិន VLAN 10អូខេនេះមករត់ទៅនេះ VLAN 10ចំណុចលើ switch ទី2នេះគឺយើងធ្វើដូចគ្នាយើងធ្វើ trunk ហើយបកគ្នា VLAN ដូចគ្នាអូខេ ជាចូល mouse with tv វាកាល VLAN ដល់ VLAN 20 VLAN កសបកស9ហើយយើង assign port f01 switch mode trunk អូខេហើយយើង assign port 018 switch mode access switch access VLAN 20 no requirement យើងគេអោយបង្កើត SVI 99គេបង្កើត SVI 99នៅកម្ពុជា3 134ណាអូខេចឹងខ្ញុំបង្កើត SVI នៅលើនេះដែរខ្ញុំបង្កើត SVI VLAN 99 IP 192.168.20.4ចឹងខ្ញុំ ping សាក scroll on on สควอลสควอลអីអេនេះអាចารย์ណែនាំថាមួយនេះហើយណែនាំមួយនេះស្កលគ្នាតាម VLAN 99នេះអូខេអញ្ចឹងឥឡូវកិច្ចការនៅលើ switch ចាប់អីអញ្ចឹងស្អីដែលយើងត្រូវធ្វើយើងធ្វើនៅ router វិញអូខេអញ្ចឹងដើម្បីបង្កើត sub interface យើងចូលទៅកាន់ physical interface giga 01ហើយយើង write period គឺសញ្ញាចុចនេះ សំបូរ VLAN 10ដើម្បីស្រួលចំណាំយើងដាក់10ទៅព្រោះអាហ្នឹងជា number ឯងវាសំខាន់ឯងត្រូវវ៉ៃ encryption.wq អានេះជារឿងសំខាន់គឺវាតំណាងឲ្យ VLAN ចេះបើយើងដាក់10 VLAN 10អូខេអញ្ចឹង10.1/24យើងចូលទៅជីក1.2 encryption.wq 20យើងដាក់ IP យើងអូខេ

ពេលណាវេដាបានន័យថាវាអាច communication រវាងអាពីរនេះចេះអញ្ចឹងប៉ុន្តែ traffic វាអត់រត់អញ្ចឹងឯង traffic វារត់ចេះគ្រូឡាវមកលឺហើយវាទៅសួរ router សិនបើវាចុះវិញអូខេខ្ញុំមកយកគ្នាយើងមើលពី simulation បានពួកឯងក្នុង Cisco អាយ៉ាងនេះទៀតយើងមើលថាតើពេលណាដែល PC 1ចង់ ping ផ្ញើមក PC 2តើវាទៅខ្លះចេះដូចខ្ញុំនិយាយអញ្ចឹង traffic គឺវារត់មកនេះហើយវាឡើងទៅ router សិនវាចុះវិញពួកឯងវាជារដឹងរបស់ស្ទីក VLAN 3000វាចូលវាចូលតាម sub interface VLAN 20ប៉ុន្តែវាចេញវាចេញតាម sub interface VLAN 10អូខេឃើញហ្នឹងអានេះឡើងក៏ VLAN 3000មុនហ្នឹងមើលចូលវិញអញ្ចឹងនេះគឺជា process ទូទៅរបស់ router on stick អូខេអញ្ចឹងយើងបន្តទៅមុខទៀតគ្នាអាច stop អាចអីចឹងទៅបើមិនយល់យើងចង់ធ្វើ lab ដើម្បី verify ថាតើ អឺ router នោះติกនឹងវាដើមហ្មងព្រោះខ្ញុំលើកទឹកចិត្តឲ្យគ្នាយើងធ្វើ lab ឲ្យបានច្រើនព្រោះ lab សំខាន់ទ្រឹស្ដីសំខាន់ហើយតើ lab សំខាន់ជាងទ្រឹស្ដី?ដល់សារបើយើងធ្វើ lab ហើយយើងធ្វើ lab ដាល់ហើយយើងមិនមើលទ្រឹស្ដីវិញគឺយើងຫາយល់មកអូខេឥឡូវចង់បញ្ចប់យើងនិយាយអំពីនៃគេក្រោយគេនេះគឺយើងនិយាយពី Inter VLAN Routing រាប់រាប់ Switch Layer 3អានឹងស្រួលជាង router ទេដល់សារវាពឹងពាក់ឬ SVI អញ្ចឹងឥឡូវយើងចូលមកដល់ layer 3 switch intervlan routing អូខេអញ្ចឹង intervlan routing ដល់ប្រប្រ router domestic គឺជា method ដែល simple implement សម្រាប់ small ហើយនិង medium organization ប៉ុន្តែនៅក្នុង large enterprise គឺ require be requires fast speed much small scalable method to provide intervlan routing អូខេ enterprise campus ប្រប្រ layer 3 switch ដើម្បី provide intervlan routing Layer 3ប្រើប្រាស់ hardware VMB switching ជាជាងប្រើ erm ខ្វះ to achieve higher packet បាននេះវាអាចទទួលបាន higher packet uh, process rate អូខេចឹងឥឡូវគឺជា capability មួយចំនួនត arctan ជាមួយនឹង switch layer 3 route from VLAN to another using multiple switch virtual interface ចឹងត្រូវហើយអឺពេលយើង route between VLAN គឺយើងប្រើប្រាស់ SBI between between work between SBI we convert layer 2 switch port the can layer 3 interface okay routed port is similar to a physical interface on Cisco router provide inter VLAN routing layer 3 switch use SBI SBI are configured using the same inter uh, interface VLAN channel you want in SVI ពី1ហើយអញ្ចឹងខ្ញុំគិតថាអត់អី concern ទេឥឡូវជា scenario យើងមាន PC 1យើងមាន PC 2ដប2ហ្នឹងគណិតគ្នាបន្តែឥឡូវ router បាត់ហើយដោយសារ switch នេះវាចេះវាធ្វើធ្វើ VLAN tagging អូខេចឹង step 1យើងត្រូវបង្កើត VLAN ឧទាហរណ៍យើងមកបង្កើត VLAN ដប VLAN 20វិញ សម្រាប់ switch នេះយើងបកកើត SVI VLAN នឹង IP IP address default gateway host ណាតាទេយើង configure access port assign the appropriate VLAN ហើយយើងធ្វើ routing បាទ OK ខ្លឡានេះគឺ switch inter VLAN routing verification ជាងយើង configure how you ping scroll art trên and routing the layer layer 3 và sân bảo lên on layer 3 device and then must be advertised using static or dynamic route oh anh à cứ cái gì đó, cái gì đó routing gì dùng toàn điện đó routing nhưng riêng một bạn thì thì biết được tie interfacing trên được okay cho anh cứ chia scenario យើងអាចយកនេះទៅ configure បានបន្តនេះវាជាប់ជាមួយនឹង OSPF ចាំបើសិនជាគ្នាយើងអត់ទាន់រៀន OSPF ហើយឈប់បបាក់យកតិចឥឡូវ scenario វាគឺថាយើងមាន PC 1យើងមាន PC 2យើងកណិតទៅកាន់ switch យើងធ្វើ inter VLAN routing នៅលើ switch ហើយបើសិនជាពីរហ្នឹងចង់ communicate ជាមួយនឹងនៅខាងនេះយើងអាចធ្វើ OSPF បានតែមកយកវា communicate គ្នាបានអូខេចឹងកន្លែងហ្នឹងគឺមាន configuration step បាទយើងចង់ធ្វើឲ្យ port នេះតជា router port configuration router port using no switch port ពាក្យថា no switch port បានន័យថាយើងឲ្យ switch port មួយហ្នឹងប្របប្រែពី layer 2ទៅ layer 3នៅ no switch port dùng why command IP routing để enable switching or route traffic configure routing uh, anh ấy sẽ tung USB thế, ở, tổng ở đây dùng ở tận dưới gọi lại đấy cho nên bây giờ mới dùng IP verify show route show IP route khi show routing table hay dùng IP ping để reachability chúng uh, nhóm nâng tự đặt lại như vậy មួយទៀតគឺ command interface issue អញ្ចឹងរឿងទី1ដែលយើងត្រូវ concern គឺយើងបាត់ VLAN និយាយដល់ថាបើសិនជាបាត់ VLAN នៅលើ switch ណាមួយពី source to destination ហ្នឹងវាអាចនេះបានឯងអញ្ចឹងបើសិនជាយើងខ្លាចបាត់ VLAN យើងអាច show VLAN ឬក៏ show interface switch port ចា៎នេះគឺជា command ដែលចាំបាច់បើទៅយើង configure trunk issue ជួនកាកពេលខ្លះយើងត្រូវ configure port trunk បើតែយើងអត់ configure port trunk ទេអញ្ចឹងក៏វាអត់ដើរដែរ មួយទៀត access policy issue អានឹងអាចថាយើង connect ជាមួយនឹង end device ហើយប៉ុន្តែយើងទៅដាក់ត្រង់វិញអានឹងក៏អត់ត្រូវដែរមួយទៀត router configuration issue វាអាចចូល ID VLAN ID icon encapsulation អាចខុសឯផ្សេងផ្សេងទៀតក្រោយនេះគឺជា troubleshooting ជា example យើងក្រោយនេះ អឺដោយសារឧទាហរណ៍ដែលខ្ញុំបានបង្ហាញមិនហ្នឹងកន្លែងនេះគឺត្រង់កន្លែងនេះគឺត្រង់អូខេអានេះគឺអីសេះអានេះគឺអីសេះចាហ្នឹងគឺយើងដឹងហ្មងថាអាលਿੰងហ្នឹងគឺត្រូវតែ carry mode and 1 VLAN ឧទ្យោជា VLAN 2ចឹងអាលីងមួយនេះហើយនិងអាលីងមួយនេះគឺត្រូវតែមាន VLAN ច្រើនឆ្លងកាត់ហី may VLAN តែមួយហីចឹងយើងអត់អាចដាក់អីសេះបានទេយើងត្រូវតែដាក់វាត្រង់ដោយសារតែអាលਿੰងហ្នឹងវាត្រូវឲ្យ VLAN ច្រើនឆ្លងកាត់ missing vlan គញយើងនិយាយមែនចឹងពេលណា switch មួយអត់មាន vlan នៅលើ switch នឹងផងឬងៃវាឲ្យអាកុំព្យូទ័រដែលភ្ជាប់ទៅ vlan នឹងដែរចឹងយើងត្រូវ check ខាងនេះអូខេហើយយើងមាន comment មួយចំនួនវាដូច interface switch port ចឹងយើងអាចឃើញថាវាមាន access mode អីផ្សេងៗយើងអាច check តាមហ្នឹង switch port issue ជ ungal យើង configure trunk cos ហើយជាដើមចឹង ឬក៏ជួនកាលយើងអត់ដល់ហើយនៅក្នុងត្រង់ក៏វាអត់អត់ទៅបានដែរអូខេ Access switch port បានន័យថា uh, ពេលយើង connect ទៅ any device យើងដាក់ access អីចឹងទៅរ aat the configuration issue វាអាចតទន់ជាមួយនឹង .1Q VLAN ID យើងដាក់ខុសវិញ ចឹងខ្ញុំសូមបញ្ចប់មេរៀននឹងត្រឹមតែប៉ុណ្្នឹងខ្ញុំសង្ឃឹមថាអ្នកទាំងអស់គ្នាអាចយល់បានហើយខ្ញុំសូមអរគុណចំពោះការតាមដាន